Kanya Saint Therese ធ្វើ ទុក្ខៈ កិរិយា កោ សក់ និង ស្លៀក ពាក់ អប្សរា ចូល សវនាការ ផ្សព្វផ្សាយ ដោយ ចក្រម លើក ពី ជំនុំ ជម្រះ ក្តី នៅ ខាង មុខ បរិវេណ តុលាការ រាជធានី ភ្នំ ពេញ ឬ គេ ហៅ ថា សាលា ដំបង រាជធានី ភ្នំ ពេញ យ៉ាង ហោច ណាស់ មាន តួ អប្សរា មួយ អង្គ ដែល ជា ជន ត្រូវ ចោត បាន បង្ហាញ នៅ អកប្បកិរិយា កិរិយា គឺ ដូច ជា ការ ធ្វើ ទុក្ខៈ កិរិយា កម្ម ដោយ កោ សក់ និង ស្លៀក ឈុត របាំ អប្សរា អប្សរា គឺ ប្រដូច ទៅ នឹង នារី ខ្មែរ ដែល មាន រូប សម្បត្តិ ល្អ ចរិយា សម្បត្តិ សម សួន ជា ស្ត្រី គ្រប់ លក្ខណ៍ អប្សរា មាន នៅ ប្រាសាទ អង្គរ វត្ត ដែល ជា ព្រលឹង ជាតិ ខ្មែរ ស្ត្រី ម្នាក់ នេះ ដើរ តួ ជា អប្សរា គឺ កញ្ញា សេង ធីរី ជា មេធាវី ខ្មែរ ជាតិ អាមេរិក កញ្ញា សេង ធីរី គឺ ជា ជន ត្រូវ ចោត ក្នុង ចំណោម ជន ត្រូវ ចោត 44 រូប ដែល តុលាការ កោះ ហៅ ឡើង សវនាការ ថ្ងៃ ទី 27 ធ្នូ យ៉ាង ណា ការ ផ្ញើ ផ្អើល របស់ លោក ចៅក្រម ម្នាក់ បាន បង្អាក មិន ឲ្យ កញ្ញា សេង ធីរី ចូល ក្នុង សាល សវនាការ នោះ ទេ ព្រោះ ចៅក្រម រូប នោះ ភ្ញាក់ ផ្អើល និង ចាត់ ទុក ថា ការ ស្លៀក ពាក់ របស់ កញ្ញា មិន ត្រឹម ត្រូវ នេះ វិយោគ តាម ការ រៀប រាប់ របស់ កញ្ញា សេង ធីរី នៅ ពេល ដែល កញ្ញា ចេញ ពី សវនាការ វិញ យ៉ាង ណា បើ តាម ការ បញ្ជាក់ របស់ ជន ត្រូវ ចោត ក្នុង អង្គើ រួម គំនិត ក្បត់ ប៉ុនប៉ង ផ្ដួល រំលំ រដ្ឋាភិបាល នៃ ដំណើរ វល មក វិញ របស់ លោក សំរង ស៊ី កាល ថ្ងៃ ទី 9 វិច្ឆិកា 2019 គឺ តុលាការ យ៉ាង ហោច ណាស់ បាន សម្រេច បើក ការ សាក់ សួរ រយៈ ពេល ខ្លី ហើយ ក៏ សម្រេច លើក សវនាការ រហូត ដល់ ថ្ងៃ ទី 28 ធ្នូ កញ្ញា សេង ធីរី បាន ប្រាប់ អ្នក សារ ព័ត៌មាន ថា តុលាការ ហាក់ បី ដូច ជា ធ្វើ ឲ្យ កញ្ញា ឯក ការ ដោយ ដឹង ថា កញ្ញា ជា ខ្មែរ សញ្ជាតិ អាមេរិកាំង យ៉ាង ណា កញ្ញា សង្ឃឹម ថា នឹង រួច ពី ការ ចោទ ប្រកាន់ នេះ ដែរ ដោយ សារ កម្ពុជា ជា ប្រធាន អាស៊ាន ឆ្នាំ 2022 សូម ស្នាប់ ការ រៀបរាប់ របស់ កញ្ញា ទៅ កាន់ អ្នក សារ ព័ត៌មាន ដូច តទៅ មិញ ចៅក្រម ប្រធាន រស់ ពិសេស គាត់ បានបើកឲ្យខាងព្រះរាជអាជ្ញាសម្ដែងទស្សនៈអារម្មណ៍របស់គាត់ហើយព្រះរាជអាជ្ញាបានលើកឡើងថាអ្វីដែលខ្ញុំស្លៀកជាអប្សរានេះវាអត់ត្រឹមត្រូវគាត់បានសរសើរថាស្អាតប៉ុន្តែអត់ត្រឹមត្រូវហើយមុនខ្ញុំចូលសវនាការគេបានខាំងខ្ញុំមិនឲ្យចូលសវនាការមុនដំបូងចុះមានចៅក្រមមួយប៉ុន្តែខ្ញុំអត់បានស្រង់ឈ្មោះថាចៅក្រមណាគាត់ថាអានេះអត់ត្រឹមត្រូវហើយខ្ញុំថាមកពីមានវិធានផ្ទៃក្នុងខ្ញុំបានជំរុញថាសូមបង្ហាញខ្ញុំវិធានផ្ទៃក្នុងហើយបើខ្ញុំជាខ្មែរស្លៀកអប្សរាហើយពួកខ្មែរយើងស្លៀកខោបរទេសបានអាចចូលបានដាក់ពាក់ខោបរទេសពាក់រ៉ូបអីដែលជាមិនមែនខ្មែរប៉ុន្តែចូលដោយសេរីហើយខ្ញុំពាក់ខ្មែរពេញទីតែម្ដងហើយខាងខ្ញុំអត់ឲ្យចូលសវនាការដែលជាសវនាការនៅប្រទេសខ្មែរបើអញ្ចឹងវាអត់មានភាពសមហេតុសមផលគាត់ជាលើកឡើងបើអញ្ចឹងខ្ញុំជំរុញវិញទៅគាត់ជាជេរគ្នាយករយៈពេលកន្លះម៉ោងអីទៅបើគាត់ថាអូខេអនុញ្ញាតឲ្យខ្ញុំចូលសវនាការទៅហើយពេលចូលហើយព្រះរាជអាជ្ញាបានលើកឡើងថាគាត់អត់ពេញចិត្តទេចៅក្រមសំសុខុនគាត់ថាគាត់អត់មានបញ្ហាទេបាទងចៅអីអូមិនចុះចូលតាមមេធាវីបាទអញ្ចឹងនៅក្នុងរយៈពេលប្រហែល5នាទីអីគេនិយាយអំពីថាអើដែលខ្ញុំស្លៀកពាក់ពួកខ្មែរយើងពាក់អើហើយពួកបរទេសគេអាចស្លៀកពាក់ខោបរទេសបានប៉ុន្តែខ្ញុំខ្មែរអាចស្លៀកពាក់ខោខ្មែរដែរជានិមិត្តរូបស្ត្រីខ្មែរពេញទីហីបាទអញ្ចឹងអានេះគេលើកឡើងហើយប៉ុន្តែគាត់អនុញ្ញាតចុងក្រោយឥឡូវហើយដល់ពេលពីរឿងសវនាការសាច់រឿងវិញករណីនេះមានតេតិនដល់42នាក់គាត់បានបែងចែកទៅជាសវនាការ3គាត់ដាក់រូបខ្ញុំដែលឲ្យក្អែកោខ្ញុំមានតែសវនាការ1ទេថ្ងៃ28ចុងខែនេះខែធ្នូ28ប៉ុន្តែមានតែខ្ញុំទេគាត់ដាក់ខ្ញុំឲ្យកោហើយយើងដឹងហើយថ្ងៃ28ជាថ្ងៃបុណ្យចូលឆ្នាំថ្មីអត់មានអ្នកណាគេចាប់អារម្មណ៍គេជ្រើសរើសថ្ងៃហ្នឹងមកពីគេអត់ចង់ឲ្យអ្នកកសែតសាធារណជនចាប់អារម្មណ៍អំពីករណីខ្ញុំណានៅក្នុងការដាក់ពុកពួកគេចាប់អារម្មណ៍នៅក្នុងការផ្អាមទម្លាក់ចោលការចោទប្រកាន់ក៏គេចាប់អារម្មណ៍ណាបើអញ្ចឹងគេជ្រើសរើសថ្ងៃ28ធ្នូបន្តិចទៀតហ្នឹងចុងខែហ្នឹងអ្នកផ្សេងទៀតគេឲ្យចូលគេបានបែងចែកជា2ក្រុមមានក្រុមមួយខ្ញុំមានប្រហែលជិត10នាក់អីហ្នឹងហើយមានក្រុមមួយទៀតប្រហែលមាន5នាក់ក្រុមទី1ដែលមានប្រហែលខ្ញុំភ័យប្រមាណអ្នកឯងគាត់ឲ្យចូលរួមសវនាការ17ដងហើយគាត់បានប្រាប់ថ្ងៃរាល់ថ្ងៃអង្គារចូលទៅដល់ឆ្នាំ2022តែម្ដងគាត់ពន្យាពេលឲ្យយើងចេះតែរងទុកវេទនាថែមទៀតពួកគាត់ដែលកំពុងជាប់ចោតហ្នឹងបើអញ្ចឹងនេះជាក្រុមមួយអត់មានខ្ញុំជាវត្តមានទេខ្ញុំមានតែថ្ងៃ28ឯងគេប្រឡែងឬគេប្រឡែងគេយកពេលវេលាដែលរវល់ដែលមានអ្នកណាគេចាប់អារម្មណ៍នៅក្នុងពិភពលោកឬសាធារណជនគេជំរុញពួកខ្ញុំហើយអាចកោក្រុមមួយក្រុមទី2ទៀតនោះមានគ្នាយើងច្រើនក្រុមទី1មានសវនាការរាល់ថ្ងៃអង្គារចូលទៅដល់ខែ3ថ្ងៃឆ្នាំ2022
មានក្រុមមួយទៀតរាល់ថ្ងៃប្រហោះចូលមាន5ដងក្រុមទី1មានជួបមានសវនាការ7ដងមានក្រុមទី2មានសវនាការ5ដងរាល់ថ្ងៃប្រហោះមានតែប៉ុណ្្នឹងហើយដល់ចឹងទៅគាត់ដេញខ្ញុំចេញទៅចុះខ្ញុំមានខ្ញុំគាត់កំពុងជួបជាមួយក្រុមទី1ដែលមានរាល់ថ្ងៃអង្គារនេះជាល្បិចដូចខ្ញុំថាគេចង់ដាក់ខ្ញុំដែរឲ្យកោចុះឥឡូវយើងដឹងហើយសហរដ្ឋអាមេរិកកំពុងដាក់សម្ពាធហើយខ្ញុំមានសិនជា2ហើយបន្តិចទៀតអាស៊ាននឹងខ្វាយជាកម្ពុជានឹងខ្វាយជាប្រធានអាស៊ានពីព្រោះដល់វគ្គកម្ពុជាហើយហើយខ្ញុំចំពោះគេផ្លែបើអញ្ចឹងខ្ញុំមកដឹងថាបើគេប្រឡែងខ្ញុំអូបើគេទៅតម្លាក់ការចាប់ប្រកាន់គាត់មានអ្នកណាគេចាប់អារម្មណ៍ហើយបើខ្ញុំបើគេដាក់គុកគាត់មានអ្នកណាគេចាប់អារម្មណ៍បើអញ្ចឹងគេជ្រើសរើសថ្ងៃនេះពិសេសជាមួយខ្ញុំអ្នកផ្សេងផ្សេងទៀតគេចង់បញ្ជាពេលនៅក្នុងការធ្វើឲ្យជាការគម្រាមកំហែងនៅក្នុងការបញ្ជាពេលនឹងជាការគម្រាមកំហែងហើយគេចង់បង្ហាញគេចង់មានសភាពការមួយបង្ហាញពួកអាស៊ានថាប្រសិនបើគេពេញចិត្តគេដោះលែងបើយើងធ្វើស្អីគេខុសគេដាក់ឯងធ្វើទុកយើងលើយើងទៀតតាមប្រព័ន្ធតុលាការដែលជាអាវុធនយោបាយបើអញ្ចឹងថ្ងៃនេះសូមចងចាំម្ដងទៀតនេះជាលខោននយោបាយប៉ុន្តែហើយគេបានជំរុញខ្ញុំឲ្យចូលសម្ដែងនៅក្នុងការលខោននយោបាយនេះខុសពីទួសម្ដែងផ្សេងទៀតអានតែត្រូវការសូតាមនយោបាយខ្ញុំមានបរោខ្លួនខ្ញុំមាន script ខ្លួនខ្ញុំបង្កើតនិពន្ធតួអង្គខ្លួនខ្ញុំហើយខ្ញុំថ្ងៃនេះជាតួអង្គអប្សរាតំណាងឲ្យស្ត្រីខ្មែរយើងតែកំពុងឈឺចាប់ក្នុងរបបផ្ដាច់ការនេះហើយបរោះដែលស្រឡាញ់ពួកគាត់បានអញ្ចឹងខ្ញុំតំណាងឲ្យយើងដែលកំពុងឈឺចាប់ទុក្ខវេទនានៅក្រោមរបបផ្ដាច់ការនេះមកពីនេះជាការសម្ដែងនៅក្នុងរោងលខោនសូមចងចាំឲ្យជាប់ថានេះជារោងលខោននយោបាយបានអញ្ចឹងខ្ញុំសម្ដែងបែបនេះហើយខ្ញុំកោសោកនៅក្នុងការឈឺចាប់កាន់ទុក្ខជួយរួចថ្ងៃមានការរំលោភបំពានធ្ងន់ធ្ងរទៅលើសិទ្ធិរបស់ប្រជាពលរដ្ឋយើងហើយពិសេសថ្មីនេះខ្ញុំកាន់ទុកអំពីការកាប់សម្លាប់ដ៏សាហាវព្រៃផ្សៃលើយុវជនស៊ីមខុនដល់ឆៅហើយខ្ញុំកាន់ទុកចំពោះបងប្អូនយើងដែលបានភៀសខ្លួនហើយមានការទទួលជ្រកកោនពីសហប្រជាជាតិដល់ផ្លូវការហើយគេចាប់ហើយបញ្ជូនគាត់ជាជំនឿខ្លួនផ្លូវការមកជាប់ពន្ធនាគារវិញបានអញ្ចឹងនេះជានិមិត្តរូបនៅក្នុងការកាន់ទុក្ខរបស់ខ្ញុំអំពីការឈឺចាប់ព្រៃផ្សៃលើសង្គមយើងដែលរងទុក្ខវេទនាម្ដងហើយម្ដងទៀតអត់ដែលឈប់ឈរបានអញ្ចឹងខ្ញុំចង់ដាស់តឿនអារម្មណ៍មែនបងប្អូនខ្មែរយើងដឹងហើយអំពីការឈឺចាប់របស់យើងប៉ុន្តែខ្ញុំចង់ដាស់តឿនអារម្មណ៍អន្តរជាតិដែរហើយបានជាងថ្ងៃនេះខ្ញុំមានវត្តមានពិសេសមែនទែនជាមេអន្តរMTV អន្តរជាតិល្បីល្បាញរបស់ខ្ញុំដែលគាត់បានចូលសវនាការនេះមកនៅកម្ពុជាជាលើកទី1នៅក្នុងការគាំទ្រខ្ញុំបានជាងហើយគាត់ធ្វើជាមេ TV របស់ខ្ញុំអត់គិតថ្លៃគាត់ជាមិត្តភក្តិខ្ញុំដែលខ្ញុំស្គាល់20ជាងឆ្នាំហើយគាត់ជាអានទៅរៀនសាលាច្បាប់ជាមួយគ្នាហើយគាត់ល្បីគាត់មានបណ្ដាញច្រើនក្រុមហ៊ុនច្បាប់គាត់នៅមានទីតាំងនៅរដ្ឋធានី Washington DC គាត់ឈ្មោះលោក Jared Genzer អញ្ចឹងអស្ចារ្យមែនទែនដែលគាត់មានចិត្តចុះគាត់មានប្រពន្ធគាត់មានកូនអង្គូនក្មេងតូចតូចអាយុត្រឹមតែ8ឆ្នាំ10ឆ្នាំហ្នឹងប៉ុន្តែនៅក្នុងពេលវេលាមមាញឹកតែគាត់ឆ្លៀតឱកាសមកពីគាត់ដឹងថាអបប្រសិនបើមានវត្តមានគាត់អាចលើកទឹកចិត្តខ្ញុំហើយមែនតើលើកទឹកចិត្តប្រជាពលរដ្ឋទូទៅមែនទេអាចលើកទឹកចិត្តប្រជាពលរដ្ឋទូទៅឃើញមនុស្សដែលមាននាមល្បីល្បាញមកឈរអមជាមួយយើងហើយមែនតើត្រឹមតែខ្ញុំទេចុះគាត់ជាមេធាវីអន្តរជាតិដែលគេទទួលស្គាល់ពេញពិភពនៅក្នុងពិភពលោកតែម្ដងបងខ្ញុំសូមមួយតើបងគាត់ថាគ្រឿងក្តីក្តាមបងវាអាចថាជាខាងរដ្ឋាភិបាលចង់បានការតថ្លៃនយោបាយឬក៏សម្បត្តិណាមួយពីខាងលោកសេរីបានជាគាត់ព្យាយាមនៅបន្តរឿងមកបងជាប់អញ្ចឹងអានឹងជា scenario មួយបានអញ្ចឹងខ្ញុំនឹងត្រៀមគ្រប់បែបយ៉ាងចូលពុកក៏ខ្ញុំចូល
ដាក់តម្លាក់ការចាប់ប្រកាន់ដោយអត់លក្ខខណ្ឌឲ្យតែបើមានលក្ខខណ្ឌឲ្យខ្ញុំសងម៉ាស៊ីនពីសេនអេអត់ដាច់ខាតខ្ញុំឲ្យខ្ញុំឲ្យជំរុញឲ្យគេចូលទឹកខ្ញុំអត់អាចទទួលលក្ខខណ្ឌមកវាក៏អាចទទួលដែរហើយប្រសិនបើគេខាំងការធ្វើដំណើររបស់ខ្ញុំក៏ខ្ញុំអត់ទៅណាចុះខ្ញុំបានប្រកាសជាសាធារណៈហើយថាខ្ញុំអត់ចេញពីប្រទេសកម្ពុជាទេពីព្រោះតែខ្ញុំចាក់ចេញហើយខ្ញុំដឹងគេឲ្យខ្ញុំចូលវិញទេគេដាក់ខ្ញុំដឹងថាគេឲ្យខ្ញុំចូលវិញគេចង់ឲ្យតែខ្ញុំទៅបាត់ទៅបើអញ្ចឹងខ្ញុំអត់ទៅណាខ្ញុំនឹកបងប្អូនគួយខ្ញុំនៅប្រទេសក្រៅខ្ញុំមានបងប្អូនច្រើននៅប្រទេសក្រៅតែពិសេសនៅក្នុងពេលវេលាឡើយតែបុណ្យ Christmas បុណ្យចូលឆ្នាំថ្មីអីអ៊ូអខានជួបពួកម៉ាក់យូអីប៉ុន្តែខ្ញុំអត់ទៅណាដាច់ខាតហើយខ្ញុំនឹងទុកខ្ញុំនឹងទុកក្បាលខ្ញុំទាំងងោតិចណាស់ចុងឆ្នាំ2022ខ្ញុំនឹងកោសក់ឲ្យទុកឯងក្បាលខ្ញុំទាំងងោនៅក្នុងការកាន់ទុកជានិមិត្តរូបកាន់ទុកឲ្យពួកមេប្រធានាធិបតីនាយករដ្ឋមន្ត្រីដែលធ្វើទស្សនកិច្ចក្នុងការប្រជុំអាស៊ានឲ្យគាត់ដាក់ចង់ដាស់តឿនអារម្មណ៍គាត់ថាថៃប្រាំប្រទេសខ្មែរហើយបើយើងមានស្រីស្រីគ្នាយើងច្រើនកោសក់ប៉ុន្តែចំពោះខ្ញុំដែលខ្ញុំអាចមានការគេអាចស្គាល់ស្ដាប់មកក្នុងកម្រិតហើយខ្ញុំចង់ដាស់តឿនអារម្មណ៍ពួកគាត់ឲ្យសួរថាមើលហេតុអីបញ្ឈីកោសក់ហើយជាការបោកផ្លូវនៅក្នុងការផ្ដល់ព័ត៌មានថាខ្ញុំកាន់ទុកមកពីអំពើពុករលួយការរំលោភបំពានការវាយដំប្រជាជនកម្ពុជានឹងហើយជាមូលហេតុដែលខ្ញុំមានក្បាលខ្ញុំតងោហើយទុកតងោតែម្ដងតើកញ្ញាសេងធារីមានប្រវត្តិដូចម្ដេចកញ្ញាសេងធារីគឺជាមេធាវីម្នាក់បានបញ្ចប់ការសិក្សាថ្នាក់បណ្ឌិតច្បាប់នៅសហរដ្ឋអាមេរិកទីដែលកញ្ញាបានទៅរស់នៅតាំងពីឆ្នាំ1979ដែលរួចភៀសខ្លួនចេញពីរបបខ្មែរក្រហមកញ្ញាបានវិលទៅកម្ពុជាជាស្រុកកំណើតរបស់កញ្ញានៅឆ្នាំ1995ហើយកញ្ញាបានធ្វើការងារសង្គមច្រើនដូចជាការកសាងសន្តិភាពអប់រំច្បាប់សិទ្ធិមនុស្សប្រជាធិបតេយ្យនិងធ្លាប់ជាប្រធានមជ្ឈមណ្ឌលអភិវឌ្ឍកម្ពុជាកញ្ញាក៏ធ្លាប់ជាប្រធានសមាគមជនរងគ្រោះនៃរបបខ្មែរក្រហមហើយកញ្ញាក៏ជាបណ្ដឹងម្នាក់ដោយសារតែខ្មែរក្រហមបានសម្លាប់ឪពុកម្ដាយរបស់កញ្ញានិងរូបកញ្ញាផ្ទាល់ក៏ត្រូវបានចាប់ដាក់គុករយៈពេល5ខែនៅគុកបឹងរៃក្នុងខេត្តស្វាយរៀងកញ្ញាបច្ចុប្បន្នត្រូវបានគេដឹងថានៅតែជាប្រធានស្ថាបនិកនៃអង្គការតស៊ូមតិឈ្មោះថាមជ្ឈមណ្ឌលអប់រំដើម្បីពលរដ្ឋខ្មែរហៅកាត់ថា Civicus នៅពេលដែលកញ្ញាកំពុងរងការចោទប្រកាន់នេះមេធាវីម្នាក់និងជាអ្នកធ្វើការងារផ្នែកសង្គមនេះមានការជួយទំនុកបម្រុងពីមិត្តភ័ក្តិជាច្រើនហើយក៏មានមិត្តភ័ក្តិដែលជាមេធាវីច្បាប់អន្តរជាតិល្បីអ្នកកាន់ការផ្នែកច្បាប់អន្តរជាតិមកចាប់អារម្មណ៍ពីគ្រប់មជ្ឈដ្ឋានអំពីរឿងនេះដែរកញ្ញាសេងធារីបញ្ជាក់ថាបទពិសោធន៍ដែលកញ្ញាធ្លាប់ជាប់គុកខ្មែរក្រហមមិនបានធ្វើឲ្យកញ្ញាភ័យខ្លាចអ្វីចំពោះការប្រឈមនិងការជាប់ពន្ធនាគារនៅពេលនេះនោះទេអ្វីដែលកញ្ញាសេងធារីថ្លែងទៅកាន់អ្នកសារព័ត៌មាននៅថ្ងៃនេះពុំទាន់មានសេចក្តីថ្លែងការណ៍ពីអ្នកនាំពាក្យសាលារាជដំបងភ្នំពេញនៅឡើយនោះទេដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់បទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info